សូមអនុមោទនីនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមត្ថុរតនតិយសៈខ្ញុំព្រះករុណាសូមលើកកំបងផ្គងអញ្ជលីគោរពអ្នកមាសការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងដល់ខ្ពង់ខ្ពស់សូមនមស្ការចំពោះព្រះករុណាជាម្ចាស់ដែលមានព្រះវត្តមានគង់ស្ដាប់ពធនៅក្នុងវេលារសៀលនេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងដល់ខ្ពង់ខ្ពស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះករុណាប្រគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ដែលបានស្ដាប់ឮសំឡេងធម៌ទេសនារបស់នេតិពន្លឺព្រះពុទ្ធសាសនានិងការអប់រំដែលចាក់ផ្សាយតាមរលកនៃស្ថានីយ៍វិទ្យុគ្រប់ស្ថានីយ៍ក្នុងព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពជ្រះថ្លាអេតេនៈសាយចវាយចេនៈដោយពាក្យពិតសាយចវាចានេះសិរីហោនតុសាពទាសំសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់យ៉ាងទាំងអស់ចូលកាត់កើនមានដល់ចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ចាប់តាំងពីពេលនេះកំបីឃ្លៀងឃ្លាតឡើយអ៊ីតោបរាំងតហមំទេសេសាមិទីតីអំពីការប្រពធ្វើបទនមស្ការដ៏សង្ខេបបែបខ្លីមកប៉ុណ្ណេះនេះក៏តម្រូវត្រូវនឹងអង្គខ្ញុំព្រះករុណាអាត្មាភាពនិងរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចែកជូនចំពោះព្រះករុណាព្រះគុណម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកនៅផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងព្រះអង្គរៀងរៀងខ្លួនក្នុងវេលារសៀលនេះត្រូវនឹងថ្ងៃ2រោចខែអាសត់ឆ្នាំកុលឯកស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃអង្គារទី15ខែតុលាឆ្នាំ2019នៅក្នុងពិធីបុណ្យខួបគម្រប់7ថ្ងៃអ្នកផ្ដើមបុណ្យគឺឧបាសិកាភោគវ៉ែនត្រូវជាភរិយានៃសពឯណាញោមមួយណាបើអង្គុយក្បែរលោកហ្នឹងឯងលោកស្លាតសុវណ្ណនិងភរិយាព្រមទាំងបុត្រឯណាស្លាតសុវណ្ណនោះហ្នឹងហើយបើអ្នកស្រីស្លាតសុខុមនិងស្វាមីព្រមទាំងបុត្រអ្នកស្រីស្លាតចន្ទធូអត់ស្វាមីអត់បុត្រអ្នកស្រីស្លាតជីវីនិងស្វាមីព្រមទាំងបុត្រលោកស្លាតសាវ៉ាតនិងភរិយាព្រមទាំងបុត្រលោកស្លាតសាវ៉ាន់និងភរិយាអត់បុត្រទាំងអស់គ្នានឹងបានមូលមតិគ្នាជាឯកច្ឆន្ទផ្ដើមប្រារព្ធពិធីបុណ្យខួប7ថ្ងៃនៅថ្ងៃស្អែកដើម្បីឧទ្ទិសនៅមហាកុសលដល់ដួងវិញ្ញាណរបស់ឧបាសកស្លាតជាដែលបានទទួលមរណភាពកាលពីថ្ងៃប្រហោះទី10ខែតុលាឆ្នាំ2019ក្នុងវេលាម៉ោង1:40នាទីរសៀលក្នុងបច្ចុប្បន្នមានអាយុ65ឆ្នាំដោយរោគាពៀតចឹងនៅក្នុងវេលារសៀលនេះមានពុទ្ធបរិស័ទក៏ដូចជាភ្ញៀវកិត្តិយសបានអញ្ជើញចូលរួមក្នុងពិធីបុណ្យហ្នឹងមួយចំនួនទៅហើយហើយពេលវេលាហ្នឹងក៏កាន់តែរំកិលទៅមុខពីបន្តិចម្ដងបន្តិចម្ដងដែរចឹងថ្ងៃ15ខែតុលានេះខួប7ថ្ងៃផង និងខួប7ឆ្នាំផងញោមដឹងខួប7ឆ្នាំខួបអីដែរញាតិញោមមើលមើលដឹងខួប7ឆ្នាំខួបអីដែរនៅក្នុងថ្ងៃទី15ខែតុលាឆ្នាំ2019នេះខួប7ថ្ងៃផងហើយខួប7ឆ្នាំផងតតាមពិតអាត្មាគិតខ្លួនឯងថាកាលនោះបែបអាត្មានៅក្មេងណាស់ញោមកាលប្រហែលឆ្នាំមុនយើងគិតមើល19ឆ្នាំនេះយើងដក7ចេញសល់ប្រហែលសល់12ឆ្នាំមិនអញ្ចឹងញោមហ៎បើកាលនោះឆ្នាំ2012កាលនោះហ្នឹងបើគិតពីអាត្មាបែបទឹមទេសនាលេងលេងទេកាលនោះនោះព្រោះអាត្មាទេសតាមវិទ្យុឆ្នាំ2013បើកាលនោះវិទ្យុពន្លឺត្រៃរតន៍ប្រាសាទនាងខ្មៅនឹងចាប់ផ្ដើមដំឡើងភ្លាមអាត្មានឹងចូលកាន់កម្មវិធីកាលនោះគេបោះឆ្នោតជាប់អាត្មានេះធ្វើតែសំឡេងជាប់ញោមជាប់នឹងមិនមែនជាប់ទេព្រោះទេជាប់សំឡេងស្រីបើនេះបើជាប់សំឡេងគេថាលោកសំឡេងស្រីទៅគេស្គាល់សំឡេងស្រីនឹងឯងដល់រៀងកន្លោះបន្តិចទៅបែកសំឡេងទៅប្រុសវិញទៅញោមបើឥឡូវកន្លោះហើយណាញោមណាបើហ្នឹងហើយអេបើមានឧទាហរណ៍បើកោបើឃើញដើមចេកសវ៉ាស៊ីហើយបើប៉ាន់លោកមិនមែនកោទេអញ្ចឹងកុំយកកោទៅប្រឡែងនៅវត្តណាញោមណាស្គាល់ទេស្គាល់កោអត់ទេខួប7ឆ្នាំនេះគឺខួបរបស់អឺព្រះមហាក្សត្រខ្មែរព្រះបរមវរៈក្សត្រព្រះបាទសម្ដេចសីហនុដែលលោកសោយទីវង្គតនៅថ្ងៃទី15ខែតុលាឆ្នាំ2012ចឹងត្រូវថ្ងៃនឹងដែរគ្រប់ទីអារាមវត្តទាំងអស់តែងតែប្រារព្ធពិធីកិច្ចសូត្រមន្តចម្រើនព្រះបរិត្តយន្តោឧទ្ទិសនៅមហាកុសលប្រគេនថ្វាយចំពោះព្រះមហាក្សត្រដែលធ្លាប់គ្រប់គ្រងទឹកដីធ្លាប់ការពារប្រជានរាស្ត្រឲ្យយើងបានសុខសន្តិភាពរហូតមកដល់សប្តាហ៍ថ្ងៃនេះក៏ដោយសារតែព្រះមហាក្សត្រខ្មែរយើងថ្នាក់ដឹកនាំដល់កំពូលណាញោមណាការពារទឹកដីយើងកន្លងមកនេះបើអញ្ចឹងលោកបានតោយទីវង្គតនៅក្នុងថ្ងៃទី15ខែតុលា2012វិជួនអីលោកស្លាតជានេះស្លាប់ខួប7ថ្ងៃថ្ងៃទី15 2019ខួប7ឆ្នាំថ្ងៃទី15 2019ដូចគ្នាខែតុលាដូចគ្នាណែវិជួនត្រង់នឹងដែរអញ្ចឹងទេមួយក្រែនេះបាន2ប៉ុនត្មងណាញោមណាបើអនុមោទនាប៉ុនផងអនុមោទនាបើហ្នឹងហើយបានប៉ុនបានកុសលច្រើនណាស់បើព្រះមហាវរៈក្សត្រខ្មែរព្រះបាទសម្ដេចព្រះនរោត្តមសីហនុលោកសោយទីវង្គតខួបទី7ឆ្នាំឥឡូវនេះចូលសាច់ធម៌យើងប៉ុន7ថ្ងៃវិញកុំឲ្យវែងឆ្ងាយទៅច្រើនពេកអាត្មានឹងណាត់លោកអាចារ្យម្នាក់នៅឯស្រុកសំរោងឯណោះថាម៉ោង4ទៅដល់ឥឡូវម៉ោង4នៅត្រង់នេះឡើយប្រាប់គាត់វិញថាបានទៅទេបើដូរថ្ងៃវិញព្រោះនៅឃើញផ្លេចខ្លួនថាប៉ុនផងបើចឹងបានត្រឡប់ថ្ងៃដូរថ្ងៃវិញចឹងទេសចាប់ទៅវត្តតែម្ដងបើហើយរៀងបុកពុះឲ្យតាមវត្តមួយមួយគេកឋិនបានរាប់លានវត្តអាត្មាដឹងបានម៉ានទេញោមបុកពុះបដើបដើហើយបើមិនតាន់ដល់ផងភ័យទៅហើយចោះតម្រាំដល់មិនទៅញោមវានេះបើយើងខ្លួនតែមួយអត់អីទេកូនចៅក៏មានហើយត្រូវជពាក់គេវ៉ាន់កទៀតបើខ្លួនតែមួយអត់ជពាក់គេហ្នឹងចង់បានកឋិនប្រមាណក៏បានទៅបើកសាងបន្តទៀតប៉ុន្តែកឋិនចប់សងគេមិនរួចវាខ្មាស់គេដែរមែនទេញាតិញោមដូចញោមជពាក់លុយរត់ដល់ខែគេមកទាអញ្ចឹងណាទៅដល់ខែហ្នឹងលេះមិននៅផ្ទះហើយតនេះតនោះគេមកទាលុយណោះញាតិញោមបើវាខ្ជិលបកាយជាមួយរដ្ឋអាត្មាចឹងដែរតាតែឃើញគេមកញឹកពេកអត់ចេញពីបន្ទប់ទេបើតែឃើញគ្រឿងចាក់មកតែញយមិនហ៊ានចេញទេលេខទេមកមិនហ៊ានលើកផងមិនដឹងនិយាយថាម៉េចយើងជពាក់លុយគេណាញាតិញោមបើហើយញោមអាចារ្យអាត្មារួចខ្លួនទៅមានពីណាគេសុំលេខអាចារ្យតែគេសុំកាយសុំតមេដៃពីលោកនឹងឯងការពិតញាតិញោមពេលវេលាសំដែងធម៌ទេសនានេះចេះតែរំកិលទៅមុខពីបន្តិចម្ដងបន្តិចម្ដងពេលវេលាដែលញោមមានជីវិតរស់នៅសពថ្ងៃនេះក៏ចេះតែរំកិលពីបន្តិចម្ដងបន្តិចម្ដងដូចគ្នាឥឡូវហ្នឹងថ្ងៃអីថ្ងៃអង្គារប៉ុន្តែថ្ងៃអង្គារអាទិត្យក្រោយហ្នឹងមិនសង្ឃឹមថាយើងបានជួបជុំគ្នា ម្ដងទៀតទេជឿអត់ទេញាតិញោមបើខែនេះខែតុលាប៉ុន្តែខែតុលានាឆ្នាំក្រោយទៀតมันប្រកាសថាញោមនៅអង្គុយកន្លែងនេះតទៀតបានទេអាហ្នឹងសបញ្ជាក់ឲ្យឃើញថាវាមិនទៀងគឺអញ្ចឹងឆ្នាំហ្នឹងឆ្នាំអីឆ្នាំកុលមិនអញ្ចឹងញោមហ៎បើឆ្នាំកុលទៀតវិលមកជុំឆ្នាំកុលទៀតពេលវេលាវានៅតែពេលវេលាឆ្នាំកុលវានៅតែឆ្នាំកុលអញ្ចឹងចង់ឆ្នាំកុលប្រមាណដងក៏នៅតែឆ្នាំកុលអញ្ចឹងប៉ុន្តែដោយឡែកឆ្នាំកុលវិលមកជុំទៀតมันប្រកាសថាយើងមានភ្នែកភ្លឺមានត្រចៀកស្ដាប់ឮតាមពិតពេលវេលាអត់ប្រែប្រួលទេអ្វីដែលប្រែប្រួលញោមអ្នកស្ដាប់ធម៌និងអាត្មាអ្នកទេសនាប៉ុណ្ណឹងដែលត្រូវប្រែប្រួលនោះហេងសយវិលមកជុំទៀតក្មេងៗប្រែទៅជាចាស់អ្នកមិនទាន់មានប្តីមានប្រពន្ធបែរជាមានប្តីមានប្រពន្ធអស់អ្នកមិនទាន់ឈឺធ្លាក់ខ្លួនឈឺអ្នកមិនទាន់មានបានបែរជាបដូរទៅមានបានឃើញទេញាតិញោមចឹងមនុស្សយើងទេដែលជាអ្នកផ្លាស់ប្ដូរពេលវេលាប៉ុន្តែពេលវេលាថ្ងៃច័ន្ទនៅតែច័ន្ទអង្គារនៅតែអង្គារឆ្នាំកុលនៅតែឆ្នាំកុលអញ្ចឹងវិលប្រមាណជុំនៅតែឆ្នាំកុលប៉ុន្តែញោមទេដែលជាអ្នកបដូរខ្លួនឯងប៉ុណ្ណឹង50ឆ្នាំទៀតញោមបានអង្គុយស្ដាប់ធម៌ត្រង់ហ្នឹងទៀតដែរញាតិញោម50ឆ្នាំទៀតណាបើអត់បានអង្គុយស្ដាប់ធម៌ប៉ុណ្ណឹងទៀតទេតើអាត្មាហ្នឹងអាយុ20ជាងចុះប៉ះរហូតទៅដល់50ឆ្នាំទៀតវារស់មិនដល់គិតអាម៉េចញាតិញោមគិតមើលបើនេះវាអត់ទៀងអញ្ចឹងដែរតាបើលើភ្នំចេះទៅមកទៅមកដើរលឹងស្គរមកឲ្យតាញាតិញោមមើលលើភ្នំហ៎ហើយថ្មច្រើនទៀតរាល់ថ្ងៃមានអីឆាន់មានអប្រៃហ្នឹងហើយស្លឹកងៀងលែងមានលោះទៀតណាញោមតើនេះវាអញ្ចឹងដែរណាញាតិញោមមើលអញ្ចឹងយើងគួរសង្វេគខ្លួនឯងញាតិញោមការផ្លាស់ប្ដូរជីវិតនេះដូចនៅក្នុងពាក្យបរមវាទមួយបានលើកឡើងថាចាញ់គឺជាព្រះរីឯអ្នកឈ្នះគឺជាមាធ្លាប់លើពាក្យហ្នឹងដែរញាតិញោមញោមអើយតើហៅចាញ់គឺជាព្រះរីឯអ្នកឈ្នះគឺជាមាចុះយ៉ាងម៉េចទៅពាក្យនឹងនិយាយបែរមកថាចាញ់ជាព្រះឈ្នះជាមាទៅវិញបើញោមខំប្រឹងប្រែងប្រព្រឹត្តបុណ្យកុសលសមាទានសិលដើម្បីយកឈ្នះនៅអកុសលអញ្ចឹងបានន័យថាអកុសលហ្នឹងគឺជាព្រះហើយកុសលហ្នឹងគឺជាមាអាហ្នឹងញោមគិតឃើញចំណុចហ្នឹងហើយមែនអត់ញាតិញោមនេះអ្នកអត់ចេះធម៌គឺគេគិតឃើញអញ្ចឹងចេះលុំលុំចេះលេងលេងហ្នឹងគេគិតឃើញអញ្ចឹងអ្នកចាញ់គឺជាព្រះរីឯអ្នកឈ្នះជាមាធ្វើបុណ្យកុសលប្រាថ្នាចង់ឈ្នះពួកសត្រូវអញ្ចឹងបានន័យថាខ្លួនឯងហ្នឹងគឺជាមាមារៈប្រែថាយ៉ាងម៉េចញាតិញោមមាមាចាញ់ព្រះណោះមាននាងអីទៅរំមុខព្រះមាននាងតណ្ហានាងរាគិទៅរំមុខព្រះប្រឆិតប្រឆេងមុខព្រះនឹងឲ្យព្រះលែងបានត្រាស់ដឹងធម៌នោះហ្នឹងហើយមាញាតិញោមមារៈហ្នឹងប្រែថាអាក្រក់អ្នកធ្វើអំពើបាបប្រឆាំងនឹងព្រះអញ្ចឹងមីហើយក្នុងសម័យព្រះជើងកាងសម័យព្រះព្រះទេវទត្តនឹងឯងជើងកាងសម័យព្រះនោះអញ្ចឹងបានន័យថាអ្នកទៅកន្លែងព្រះហ្នឹងមិនមែនបានន័យថាស្ថានសួគ៌ទាំងអស់ទេទេវទត្តធ្លាក់នរកនៅកន្លែងព្រះនឹងឯងអញ្ចឹងយ៉ាងម៉េចបើធ្វើបុណ្យកុសលហើយប្រាថ្នាចង់ឲ្យឈ្នះពួកមាសត្រូវបើពួកអ្នកដែលបៀតបៀនទាំងឡាយអាហ្នឹងយ៉ាងម៉េចតាមពិតឈ្នះនេះឈ្នះដោយមេត្តាធម៌បើឈ្នះកុសលយកឈ្នះអកុសលទៅបានអកុសលពីមុនធ្លាប់តែប្រព្រឹត្តអំពើថោកទាបយើងយកឈ្នះទៅដោយមេត្តាធម៌ញោមគិតមើលព្រះសម្មាសម្ពុទ្ធទីបំផុតព្រះអង្គបានបរិនិព្វានក៏ដោយសារតែពពួកនៃមាទាំងឡាយមកអរតនីព្រះអង្គឲ្យបរិនិព្វានញាតិញោមកាលនោះមកអរតនីលើកទី1ព្រះអង្គមិនទាន់ត្រាស់ដឹងហ្នឹងមកអរតនីព្រះអង្គផ្ចាញ់ព្រះអង្គរួចហើយលើកទី2មកដល់ជួបព្រះសម្មាសម្ពុទ្ធព្រះអង្គសមណគោតម ស្គាល់ទេស្គាល់សមណៈគោតមអត់ទេអ្នកព្រំអើយហ្នឹងហើយស្គាល់សមណៈគោតមណាបើព្រះសម្មាសម្ពុទ្ធព្រះអង្គពនាមសមណៈគោតមមករតនាព្រះឲ្យបរិណិព្វានបពិតសមណៈគោតមកាលនោះព្រះអង្គបានមានពុទ្ធដីកាថាកាលណាបើបានត្រាស់ដឹងព្រះអង្គនឹងបរិណិព្វានឥឡូវនេះព្រះអង្គបានត្រាស់ដឹងហើយល្មមសំគួរហើយនឹងព្រះអង្គបរិណិព្វានណែរតនាព្រះអញ្ចឹងញោមទៅព្រះតបទៅពួកមាទាំងឡាយថាមនាលមាបើតថាគតបរិណិព្វាននៅពេលនេះសាសនាតថាគតគ្មានអ្នកណាគេផ្សព្វផ្សាយទេសាវកក៏មិនតាន់មានអ្នកទាំងឡាយពុទ្ធបរិស័ទទាំងឡាយក៏មិនតាន់នឹងស្ដាប់ធម៌ផងចុះយ៉ាងម៉េចទៅតថាគតនឹងបរិណិព្វានទៅបានអញ្ចឹងពួកមាទាំងឡាយក៏ត្រឡប់ទៅវិញទៅរហូតទៅដល់បច្ចុប្បន្នព្រះអង្គ80បើបានន័យថាខ្វះ3ខែទៀតព្រះអង្គបច្ចុប្បន្ន80ល្មមញោម3ខែទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅអានន្ទចេញផុតញោមអ្នកបើអានន្ទនៅព្រះអង្គអត់ត្រូវបរិណិព្វានទេប៉ុន្តែអានន្ទចេញផុតព្រះអានន្ទលោកចាប់ផ្ដើមនិមន្តចេញផុតពួកមាទាំងឡាយចូលផ្លុកត្មងណែសមណៈគោតមអ្នកហៅព្រះអត់មានគោរពទេណាញោមឆ្លើយអញ្ចឹងត្មងឥឡូវដូចញោមទៅនិមន្តអាត្មាសម្ដែងធម៌ទេសនាស្រាប់ទៅដល់អត់ជួបអាត្មាទេជួបកូនសិស្សអាត្មាហើយញោមពោលថានិគុណចាស់លោកធីតាណាហើយនេះអាត្មាឈ្មោះម៉ៅវុធីអញ្ចឹងសួរលោកធីតាណាហើយឆ្លើយអត់ទេញោមនេះរៀងឆ្លើយហ្នឹងមែនទេញោមណោះបើឆ្លើយហៅចំឈ្មោះអញ្ចឹងរៀងឆ្លើយដូចញោមអញ្ចឹងញោមអញ្ជើញតាណាមកណាតែមានគេសួរឧទាហរណ៍តែឈ្មោះយាយចិត្តអញ្ចឹងចាស់ប៉ុនចំដឹងទេអាត្មាទេសនាទេញោមណែយាយចិត្តអញ្ជើញតាណាអញ្ជើញនឹងវាព្រួយប៉ុន្តែហៅចំឈ្មោះយាយចិត្តតែមកដូចរៀងឆ្លើយហ្នឹងមែនទេញោមណោះបើដូចរៀងឆ្លើយរៀងឆ្កងអាម៉េចទេបើថែមអើយលោកយាយចិត្តអញ្ជើញតាណាលោកយាយនេះរៀងផ្អែមបន្តិចមកដូចរៀងឆ្លើយមានកម្លាំងឆ្លើយតែហ្មងបើហើយបើរៀងនិយាយមករៀងត្រង់ភ្លឹងតែមកដូចពិបាកស្ដាប់គ្នាអើយយាយកបាយនៅណែញោមដូចអត់បរោះសោះណាញាតិញោមណាអញ្ចឹងហៅព្រះអញ្ចឹងណែសមណៈល្មមសំគួយនឹងបរិណិព្វានឥឡូវនេះសាវកក៏មានពុទ្ធបរិស័ទទាំងឡាយឧបាសកឧបាសិកាក៏មាននៅក្នុងព្រះពុទ្ធសាសនារបស់សមណៈដូច្នេះសំគួយនឹងបរិណិព្វានដល់ពេលហើយឮដូច្នោះព្រះសម្មាសម្ពុទ្ធព្រះអង្គទទួលការរតនាចូលបរិណិព្វានតាមពិតបើសិនជាព្រះអង្គចង់អធិដ្ឋានឲ្យបច្ចុប្បន្នព្រះអង្គរហូតមកដល់សព្វថ្ងៃនេះបានដូចគ្នាប៉ុន្តែខ្លាចបរិស័ទទាំងឡាយនៅមានកិលេសចំណងចង់បានអញ្ចឹងទៅព្រះអង្គអត់ទេគ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់គឺត្រូវតែបរិណិព្វានអញ្ចឹងដោយហោចណាស់ញាតិញោមទទួលការរតនាឲ្យដាក់ខសន្យាជាមួយមាទាំងឡាយថាអំឡុងពេល3ខែទៀតតថាគតនឹងបរិណិព្វានឃើញទេញាតិញោម3ខែទៀតមាចេញផុតអានន្ទចូលផ្លុកម្ដងចូលទៅនៅស្ងៀមព្រះអង្គប្រកាសចតុរង្គសន្និបាតប្រជុំភិក្ខុទាំងឡាយដែលបានសម្រេចធម៌បានន័យថាជាអេហិភិក្ខុភិក្ខុអង្គណាដែលលោកបានសម្រេចធម៌ជាអេហិភិក្ខុបានន័យថាគ្រាន់តែបួសហ្នឹងអត់ចាំបាច់ញោមមានលៀងមានត្រៃមានជីវរប្រគេនលោកឯងលោកគ្រាន់តែថាចូលអ្នកទាំងឡាយคล้ายទៅជាអេហិភិក្ខុលោកមានស្បង់ជីវរដោយបុណ្យកុសលលោកបំពេញពីអតីតជាតិនឹងត្មងអត់ចាំបាច់ញោមរៀបចំស្លៀកពាក់អត់បាច់ទេក្រោយไปជួបជុំគ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គចាប់ផ្ដើមប្រកាសមនាលភិក្ខុទាំងឡាយហើយជួបជុំនឹងអត់មានខលណាត់គ្នាទេញោមគឺថ្ងៃហ្នឹងមកជុំគ្នាត្មងអត់បាច់ដឹងដំណឹងមុនថាថ្ងៃនេះព្រះឲ្យមកជួបអត់មានទេគឺដឹងថាត្រូវតែមកអញ្ចឹងត្មងជួបជុំគ្នាពុំមានការខលណាត់មុនទេបើណាត់គ្នាដោយសរសេរលាយលាក់ជាអក្សរផ្ញើសម្បត្តិទៅមកអត់ទេគឺជួបជុំគ្នាអញ្ចឹងដោយឡែកញាតិញោមមកដល់ចាប់ផ្ដើមនិមន្តគង់ឲ្យព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់មានពុទ្ធដីកាទៅដល់ភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយ នៅសល់រយៈពេល3ខែទៀតតថាគតនឹងបរិនិព្វានដំណឹងនេះលើទៅដល់បរិស័ទទាំងឡាយលើដូច្នេះបរិស័ទណាមិនតាន់បានសម្រេចធម៌ឬសម្រេចធម៌ជាន់ទៀបឮប៉ណ្ណឹងយំត្មងណាញោមយំនោះយំត្មងបើព្រោះបីតាយើងស្លាប់ទាំងមូលរឿងអីយើងមិនយំមែនទេញោមដូចញោមមានឪពុកម្ដាយគ្រាន់តែគាត់មកប្រាប់ថាកូនអើយម៉ែមានជំងឺបេះដូងធ្ងន់ណាស់ពេទ្យគេថា3ថ្ងៃទៀតស្លាប់ហើយពេទ្យគេនិយាយទៅហើយដុកទ័រគេនិយាយទៅហើយរឿងអីញោមស្ដាប់មិនបានមែនទេញោមហើយឮប៉ណ្ណឹងញោមយំអោចាប់ពីថ្ងៃនេះបែកលែងជួបហើយម្ដាយខ្ញុំឃើញទេអូកូនណាយពុកមានជំងឺប្រចាំកាយយូរហើយពុករស់មិនយូរទេតែ2 3ខែទៀតពុកស្លាប់ចោលកូនឯងហើយរឿងអីមិនយំមែនទេញោមគាត់ចិញ្ចឹមយើងតាំងពីតូចមកចឹងគ្រាន់តែយើងចំណាយធនធានលះបង់ឲ្យទៅជាទានឲ្យមានប្រយោជន៍ឧទ្ទិសនៅមហាកុសលឲ្យគាត់ប៉ុណ្ណឹងគាត់នឹងចាំមើលកូនចាំមើលកូនខ្ញុំចាំ3 4 10នាក់ប្រកាសលោកនិយាយកោកោបាញ់មិញហ្នឹងចាំមើលមើលគេធ្វើប៉ុនហ្នឹងឲ្យខ្ញុំគេធ្វើប៉ុនឲ្យចំត្រឹមត្រូវឲ្យខ្ញុំដែរអត់អង្គុយចាំមើលកូនសុំពយាពេលយមរាជអើយកុំអានកាត់ក្តីខ្ញុំកាលនងនឹងធ្វើអំពើបាបលួចចានលួចសាព្រាពីប៉ុនគេផ្ញើឲ្យកូនម្រងថាយកទៅឲ្យគេដែរតែបើលើស2 3ថ្ងៃទៅឲ្យបើយកទៅឲ្យខ្លាចខ្មាស់គេសុកចិត្តវាយចាននឹងចោលតែហ្មងទៅមិនបាច់យកទៅឲ្យម្ចាស់គេវិញទេអ្នកទៅបនគេលួចលាក់ទៅទិញនេះទិញនោះលក់ដូរស៊ីភ្នែកចិញ្ចិញ្គេតិចតួចរកលុយមកចិញ្ចឹមកូនតោកំហុសនេះទៅដល់យមរាជគេសួរហើយមើលមើលឥឡូវធ្វើបាបទាំងអស់ហ្នឹងដើម្បីអ្នកណាថាដើម្បីកូនឥឡូវទុកពេលឲ្យអ្នកឯង7ថ្ងៃចុះហើយអ្នកឯងចាំទទួលមើលបើមានបុណ្យកូននឹងឧទ្ទិសឲ្យអ្នកឯងរួចទុកទោសពីការលំបាកវេទនាហ្នឹងណាអង្គុយចាំមើលកូនអើយឯងអើយធ្លាប់រស់នៅក្រខ្សត់ជាមួយគ្នាចុះឯងបានឧទ្ទិសបុណ្យនេះឲ្យខ្ញុំដែរអង្គុយចាំមើលតែហ្មងគ្រាន់តែដល់ថ្ងៃហ្នឹងលោកចាប់ផ្ដើមសូត្រមុនញោមបានបុណ្យឧទ្ទិសបុណ្យនឹងគាត់បណ្ដើហើយពុកឯងធ្លាប់លំបាកដោយសារកូនធ្លាប់លួចរបស់គេដោយសារកូនធ្លាប់ធ្វើអំពើបាបដោយសារកូនអ្នកបុណ្យកុសលទាំងអស់នេះកូនធ្វើដោយចេតនាពិតប្រាកដលុយកាក់មាសប្រាក់ដែលសល់ពីឪពុកខំប្រឹងរកខ្លះកូនសាមគ្គីគ្នារកខ្លះពុកឯងឧទ្ទិសបុណ្យនេះតាមរយៈបុគ្គលលោកអ្នកមានសិលផងវាក៏ក្រើកទៅដល់កន្លែងគាត់ពឹងអង្គុយចាំយើងញោមវាក៏ក្រើកទៅដល់កន្លែងគាត់វាហាក់បីដូចជារំជួលអារម្មណ៍គាត់ថាកូនឧទ្ទិសបុណ្យឲ្យគាត់ហើយរំជួលប៉ុណ្ណឹងស្ទុះមកឲ្យពោយើងអោកូនឯងកូនកាលពុកនៅរស់កូនឯងឃើញឆ្លុះគ្នាពុកថាមួយម៉ាត់ពីរម៉ាត់អត់ទៅស្ដាប់ផងឥឡូវពុកស្លាប់ហើយចេះនាំគ្នាធ្វើបុណ្យឲ្យពុកប៉ុណ្ណឹងឃើញអត់ចឹងគាត់នឹងត្រេកអរអនុមោទនាផ្លោងចេញពីកន្លែងគេកាត់ក្តីមកទៅកើតឋានសួគ៌ផ្លុកហើយធម្មតាឪពុកម្ដាយកាលណាបើត្រេកអរនឹងអំពើកុសលរបស់កូនតែងតែឲ្យពោកូនហើយសម្ដីឪពុកម្ដាយញោមឲ្យពោកូនស័ក្តិសិទ្ធិបំផុតឲ្យកូនងាប់ងាប់ឲ្យកូនរស់រស់ព្រោះឪពុកម្ដាយគឺជាព្រះធ្លាប់ឮពាក្យមួយព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យយកមេត្តាបិតាជាព្រះអរហន្តរបស់យើងព្រោះគាត់ជាអ្នកបង្កើតយើងព្រះខាងក្រៅគ្រាន់តែជាព្រះដែលយើងគួរនឹងគោរពប្រតិបត្តិប៉ុណ្ណឹងប៉ុន្តែព្រះក្នុងផ្ទះធ្វើបុណ្យល្អបានល្អដាំពូជអាក្រក់បានក្រក់ប៉ុណ្ណឹងញោមគាត់ឲ្យពោកូនពេលខ្លះជេរកូនមួយម៉ាត់តើឯងទៅងាប់ឲ្យផ្ទះបាញ់ឲ្យងាប់ប៉ិនមកខ្សឹបវិញអូយសុំទោសលោកឯងនិយាយមិញខឹងផ្លែហ្នឹងឯងឃើញសុំទោសវិញអត់នឹងម្ដាយអញ្ចឹងណាញោមបើហើយកូនជាដឹងហើយអូយម៉ែឯងមិនស្រឡាញ់ឯងប៉ិនតាមពិតកូនធ្វើអាក្រក់មានទោសកំហុសកូនសោះម្ដាយលួចស្រក់ទឹកភ្នែកមែនអត់ញាតិញោមកូនធ្វើអាក្រក់កម្មពៀរបស់កូនសោះលួចឆក់របស់គេវាជារឿងរបស់កូនសោះម្ដាយអានេះពួនសំងំស្រក់ទឹកភ្នែកអោកូនណាយផ្លូវកន្លងល្អល្អមិនដើរទៅដើរក្នុងកន្លងពីលដើរក្នុងកន្លងតចរិតដើរធ្វើចោលធ្វើពីលប៉ុណ្ណឹងកូនឯងឃើញសង្គមគេស្អប់ខ្ពើមគ្រាន់តែមេភូមិមកសុំជួបពីរដងឲ្យដោះស្រាយរឿងកូនហ្នឹងពិបាកចិត្តដល់ម៉ែអានេះទៀតហើយរឿងកូនសោះហ្នឹងណាតែបើមិនមែនកូនយើងទេចាប់ឲ្យបលិសថែមទៀតមែនអត់ញាតិញោមណាមែនកូនយើងជួយចាប់ឲ្យបលិសទៀតកូនលួចបកេមកអញញ៉ៃរត់ចុះរត់ឡើងប្រាប់កូនឯងពួនគៀននេះទៅកូនអ្នកចាំម៉ែជួយកុហកបលិសឲ្យដល់បលិសគេមករកមានឃើញអាដែងថាក្មេងម្នាក់រត់កាត់ហ្នឹងទេម៉ែហ្នឹងថាអូហ្នឹងកូនប៉ិនមិនហ៊ានប្រាប់បលិសទេណោះរត់ទៅនោះបាត់ហើយ សុកចិត្តកុហកបលីទៀតដឹងខ្លួនឯងកាន់សិល5តែនៅកុហកបលីទៀតឃើញទេនឹងព្រោះអីព្រោះកូនដល់គេឆែកចោះឆែកឡើងឃើញពួនក្នុងពីងដល់ចាប់មកសួរមិនយាយមិនថារត់ទៅនោះអើកូនខ្ញុំខ្ញុំវាស្រឡាញ់កូនពេងឃើញទេកូនពីលក៏ដោយណាញាតិញោមអញ្ចឹងមួយថ្ងៃហ្នឹងណាគួរតាំងចិត្តជ្រះថ្លាអនុមោទនាឧទ្ទិសបុណ្យយ៉ាងម៉េចឲ្យបានដល់គាត់ផងទាំងដែលគាត់ខំប្រឹងអត់ឃ្លានមានស៊ីដោយសារដោយសារកូនពុកអីហូបបាយសិនមកអស់កម្លាំងមកពុកអត់ឃ្លានទេដើម្បីឲ្យកូនឆ្អែតឃើញទេតើយ៉ាងណាដូចគ្នាញោមវល់ទៅរឿងដំណើរដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គលាបរិស័ទទាំងឡាយបរិនិព្វានដល់ពេលដូច្នោះបរិស័ទទាំងឡាយយំត្មងណាញោមយំស្ដាយព្រះមិនគួរទេព្រះអង្គមិនគួរនឹងបរិនិព្វានសោះព្រះអង្គជួយជួយប្រោសសត្វលោកបានច្រើនណាស់មិនក៏ព្រះអង្គទទួលបរិនិព្វានដល់ថ្ងៃព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានញោមបរិស័ទទាំងឡាយដង្ហែព្រះអង្គទៅតាមផ្លូវឲ្យច្រើនញាតិញោមមកដង្ហែព្រះអង្គបែរមកក្រោយវិញប្រាប់មនាលពុទ្ធបរិស័ទទាំងឡាយមិនបាច់ហែហោមតថាគតច្រើនពេកទេអ្នកយំក៏តថាគតបរិនិព្វានអ្នកទៅដល់ទីកន្លែងតថាគតក៏តថាគតបរិនិព្វានដូចគ្នាទោះអ្នកឯងយំក៏តថាគតបរិនិព្វានអ្នកឯងទៅជាមួយតថាគតក៏តថាគតបរិនិព្វានដូចគ្នាយំក៏បែកមិនយំក៏បែកដូចគ្នាដូច្នេះបរិស័ទទាំងឡាយត្រឡប់ទៅផ្ទះវិញរៀងរៀងខ្លួនចាស់ឮប៉ុណ្ណេះឮពាក្យផ្ដែផ្ដាំចុងក្រោយប៉ុណ្ណឹងយំត្មងណាញោមយំលើសដើមត្មងតើឮប៉ុណ្ណឹងក៏យំយំលើសដើមយំជាព្រះមិនតាន់ផ្ដាំទៀតណាញាតិញោមឃើញអត់បើកាព្រះមិនតាន់ផ្ដាំនឹងអត់តាន់យំខ្លាំងទេហើយបានព្រះមើលទៀតអូចូលរត់តែយំថែមជឿអត់យាយបើបានព្រះមើលអូយបរិស័ទទាំងឡាយកុំយំកុំទួញសោកុំលំបាកទោះអ្នកឯងយំក៏តថាគតបរិនិព្វានមិនយំក៏តថាគតបរិនិព្វានដូចគ្នាអូបានព្រះមើលអញ្ចឹងចូលផងយំលើសដើមបើដូចកូនអញ្ចឹងហើយបានម៉ែអង្គុយចិត្តឪស្លាប់ចេះយំអើយយំធ្វើដូចស្រឡាញ់ឪខ្លាំងណាស់អញ្ចឹងណាប៉ុន្តែតាមពិតមួយឆ្នាំមិនទាន់មកអើនម្ដងផងប៉ុន្តែថ្ងៃស្លាប់មកយំជាងគេហ្នឹងហើយពិបាកជាងគេយំហឺហឺអញ្ចឹងទៅប្រាប់ណែវើយទុកសឡកកោមួយចានផងប្រយ័ត្នអស់ហ្នឹងហើយបើធ្វើការឆ្ងាយតាមពិតគួរតែមានពេលវេលាសម្រាប់ធ្វើបុណ្យកុសលហើយឆ្លៀតពេលវេលាផ្ញើបច្ច័យ4មានសម្លៀកបំពាក់អាហារបរិភោគទីកន្លែងគាត់ស្នាក់នៅសំគួរហើយមានថ្នាំកែរោគឲ្យគាត់ផងតួយ៉ាងដូចបុណ្យកឋិនអញ្ចេះយើងគួរផ្ញើលុយឲ្យគាត់ម៉ែមកឯងចង់ធ្វើបុណ្យគេដែរម៉ែអត់ប្រមាណទេបើកូន7នាក់តែម្នាក់10000បាន70000ណាញោមជឿអត់បើហើយមិនដែលមានកូនណាគេផ្ញើ10000ឲ្យម៉ែវាខ្មាស់គេយ៉ាងហោចណាស់ម្នាក់10រៀលដែរហើយបើកូន7នាក់តែម្នាក់100000មិនឡើង700,000ទៅហើយហើយសាកមួយខែវេតែ700,000មើលបើអូម៉ែនេះមុខរីកដូចក្របជីហើយទៅអត់ឪវាក៏អត់ទៅកូនកនឹកនេះឯងដែរហ្នឹងហើយអនុមោទនាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គចូលបរិនិព្វានដោយឡែកការធ្វើបុណ្យកុសលឧទ្ទិសដល់បុគ្គលដែលបានទទួលមរណភាពនេះតាមបុគ្គលលោកអ្នកមានសិលទៅណាមកណាយើងនឹកគុណទៅដល់គាត់ផងហើយឧទ្ទិសបុណ្យកុសលឲ្យគាត់ផងតាមរយៈបុគ្គលលោកអ្នកមានសិលជាពិសេសធ្វើបុណ្យឲ្យទាន់ជីវិតលោកទាំងពីរនៅរស់ញាតិញោមបានបុណ្យកុសលច្រើនណាស់បបរមួយចានដឹងអស់មួយចានពីរចានដឹងអស់ពីរចានហ្នឹងគាត់ឲ្យពោយើងលឺពេញតិចញាតិញោមហើយយើងគិតមើលញាតិញោមញោមជាម្ដាយយើងខ្លះហ្នឹងបានយើងបញ្ចូលតិចតួចយោម៉ែស្លៀកឈុតនេះស្អាតណាបញ្ចូលតិចតួចញឹមអញយោមាត់ឲ្យពោឲ្យស្បេះលើហ្នឹងស្ដាប់មិនបានក៏ចេះតែឲ្យបលុំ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 សុកចម្រើនឃើញទេហ្នឹងហើយពោម៉ែឪស័ក្តិសិទ្ធិអញ្ចឹងណាជឿអាត្មានេះអញ្ចឹងសូមបានបុណ្យបានកុសលគ្រប់គ្រប់គ្នាអនុមោទនាហ្នឹងហើយប៉ុណ្ណឹងចោះញាតិញោមបានជាឧបនិស្ស័យនិងបានជាធម្មទានចែកប្រគេនជូនព្រះករុណាប្រគុណចាស់ស្ដាប់នៅទីនេះនិងស្ដាប់ឮសំឡេងធម៌ទេសនាការលើកឡើងសម្ដែងធម៌ទេសនាមានចំណុចលើសលួសខ្វះខាតបត់បាតអក្ខរៈផ្ចាញ់ជាអ្នកភាសាបាលីសេចក្តីបញ្យលអត្ថាធិប្បាយបរិយាយត្រង់ចំណុចណាមួយបំសំគួរតបតីព្រះករុណាប្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អស់លោកអ្នកពុទ្ធបរិស័ទញោមញាតប្រុសស្រីទាំងអស់សូមមេត្តាជាស្រ័យអភ័យទោសដោយសេចក្តីអនុគ្រោះផងមុនបញ្ចប់ធម៌ទេសនាសូមប្រគេនជូនបុណ្យកុសលដល់ប្រគុណចាស់គ្រប់ព្រះអង្គ ចែកជូនបុណ្យកុសលញោមញាតិពុទ្ធបរិស័ទអ្នកស្ដាប់ឮសំឡេងធម៌ទេសនាគ្រប់មជ្ឈដ្ឋានស្ដាប់ឮសំឡេងធម៌ទេសនាតាមរលកធាតុអាកាសសូមបានបុណ្យបានកុសលបានមគ្គបានផលបានបញ្ញាស្មើស្មើព្រះអង្គស្មើស្មើគ្នាអនុមោទនីអាយ៉ាងសង្កេអ្នកសមត្តាការសម្ដែងពលរៀបរាប់ធម៌ទេសនាសន្មតចាប់ដោយសង្ខេបអេវ៉ាំង ព្រះពុទ្ធទ្រង់អង្គនិកលព្រមទទួលទ្រង់សំដែងដោយតន់ឯភាពថ្លែងតាមភាវៈកុនកាំងរណាទើបក្រោចាងទីនោះពាំងត្រាឆ្ពោះព្រៃមឹកកទីយាងចាញ់ចលីលីពីទីនោះដោយព្រះបាទញ៉ាំងសត្វចូលពុទ្ធតិចាំងមានបញ្ញវៀងគឺជាអាតឲ្យផឹកអមរិតជាតិរងនៅពៀនជាធម្មតាចាប់ផ្ដើមពីនោះឯងទ្រង់សំដែងធម៌ទេសនាធ្វើពុទ្ធតែក្រិនស្យាអង្គវសា